mình cái nào ឲ្យជាប់ទេជាប់ប្រក្រៃអើក៏បានឲ្យជឿទេអេខាច់ច្រឡំប្រាំងឃើញអើច្រឡំប្រាំងឃើញក៏បានបាក់លំស្នែបាក់លំស្នែនឹងបាក់រត់តាមពីមុនណាយកាត់ពូជដបដាឯងឡប់ប៉ាន់ប៉ាន់គុកអើខ្លួនជើង
លោតធំណាស់រៀកយោយន់អាខ្លាចចាប់គេដាក់ control លេងទៅរាល់ថ្ងៃហើយដល់លេងបានដល់ថតនេះបន្តឲ្យឃើញនេះទេលោកកោលោកបីទៅខ្ញុំស្នាតែគេនឹងញាក់ផ្អើលខ្ញុំនៅបដាអត់ដឹងអីណាស់បន្តិចផលមកតាមដល់បាទលោកកោអើដល់មកពីណាពីណាខោណៅឡើយមិនខត់ហ៎ខត់ហើយតាគេតាតអ្នកនៅឆ្ងាយឆ្ងាយដឹងព័ត៌មានលឿនខ្ញុំតែដឹងប្រហែលជា10ថ្ងៃហ្នឹងបាទបាទដឹងហើយបាទដឹងមិនម៉ូតូអសូន20លក់500 600គេទិញបានលក់4 5មានដឹងណាអត់ណាតាដល់គេទិញអស់បាទត្រាក់វិញ10000អាត្រាក់ទិញដល់40000ជាបាទគេលក់យកលុយទៅព្រំគេដឹងដឹងតែអ្នកនៅណាបាត់ដំបងអីគេបោកមកទិញតែអ្នកនៅគេរៀបអត់ដឹងទៅដល់បាទបាទនេះយកទៅខាងណាបាទនេះចាំមើលតែធ្វើការវិញខ្ញុំទៅឲ្យធ្វើការទៅខាងណាបាទបាទបាទអីគេពោមពោមត្រីប្រាបាទបាទណា
ทอดมุกกระทงอันเห็นทอดตเจ้าพี่เจ้า